លោកមិនបាក់ជួសូមអរគុណបើតាមអាត្មាដឹងវិជាគុណជីសាមានកម្លាំងធាតុញីតមិនឲ្យឆៅឆៅបើមិនចឹងនឹងចុះខ្សោយមិនខានដេគុណមិនបាច់បារម្ភពីកណាទីជីវិតរបស់លោកម្ចាស់ម៉ៃនិងអ្នកនាងនៅក្នុងដៃខ្ញុំទោះជាលោកខ្លាំងបកាយយ៉ាងណាក៏ដោយក៏លោកមិនអាចធ្វើឲ្យយើងបានដែរហើយនិយាយថាម៉េចជីវិតលោកម្ចាស់ម៉ៃនិងអ្នកនាងម៉ៃគឺនៅក្នុងដៃយើងដែរអ្វីទៅតែវិជាគុណយើងមិនខ្លាំងដូចលោកឯងតែមិនចាំបាច់វាយក៏លោកឯងចាញ់យើងដែរធុកទៀតសង្កចាយើងនឹងថាលោកឯងជាអ្នកណាហើយឯងគឺចាងស៊ឺឈីជាកូនប្រុសលោកមិនតបចាងស៊ឺយើងមិនគួរហៅឯងដែលជាគុណទីយើងគួរតែហៅឯងថាមេតបចាងតើឯងស័ក្តិសមជាមេបាក់ស្មុំទីពួកគេនៅឯណាកុំឲ្យតែសងចង្រៃឯងធ្វើតែផ្ដាស់ពួកគេប្រកាសជាមិនអីទីតើឯងចង់យ៉ាងម៉េចយើងមិនបដៅឲ្យអ្នកខ្លាំងជាងយើងមានជីវិតរស់នៅក្នុងโลกនេះទេណាបើចង់បានន័យថាឯងចង់បានជីវិតយើងឯងយើងជីវិតមួយដូចជីវិតពីរគឺស័ក្តិសមណាស់តើលោកម្ចាស់មិនស្លាប់ឬមួយសង្កចាឯងស្លាប់ថ្លឹងថ្លែងគិតឲ្យច្បាស់មេបច្ចុប្បន្នបកគលមនុស្សសិនមកហើយសន្យាថាមិនឈានជើងចូលគ្រួសារម៉ៃទៀតបើសិនជាឯងដោះលែងពួកគេមែនយើងនឹងបំពេញបំណងឯងកូនចៅយកនេះស៊ីចេញមកដៃអត់ចាំនឹងតើវិញឯងគិតគូរដល់ខ្លួនឯងជូពូហ្វាខ្ញុំមើលលោកខុសហើយមើលខុសហើយនាងមិនដែលយកភ្នែកមកមើលខ្ញុំទេនៅក្នុងចិត្តនាងមានតែយិនជួយអ៊ីនម្នាក់គត់ឥឡូវនាងមានគ្រោះថ្នាក់ហើយហេតុអីក៏មិនឃើញវាមកជួយនាងតែមិនមែនលោកជាអ្នកប្រើល្បិចកលបង្ខំឲ្យគាត់ចេញមកទេវាពួនខ្លាញ់មុខខ្លាញ់ក្រោយជាជនកំសាក់បំផុតសម្អាងឲ្យយកវាមកព្រៀបនឹងយើងវាមានកន្លែងណាល្អជាងយើងអាចទៅដើមបានស្រីវាដល់ងាយបំផុតហើយសម្រាប់មិត្តភក្តិវាចោលទៀតតើវាបានធ្វើស្អីខ្លះដើម្បីនាងឲ្យជាអ្នកសម្រាប់វិនស៊ីសានដែររឿងនេះគូបន្ទោសវិជាគុណវាអន់ពេកសុបអីទៅនៅនាងស៊ីវក៏អីមិនលើកលែងដែរយើងខំលាក់បងច្រើនយ៉ាងនេះអ្វីដែលយើងយកបានគឺមានតែការឈឺចាប់ប៉ុណ្ណោះនាងស្លាប់បាត់ទើបយើងស្ងប់ចិត្តជូពូហ្វាបានលោកចង់សម្លាប់ខ្ញុំចាប់ការពេលនេះទៅនៅក្នុងចិត្តខ្ញុំលោកជាមនុស្សថោកទាបបំផុតល្អបើនាងគិតបែបនេះចំពោះយើងជួយបំពេញម្ដងនេះចោះសិនលោកមិនបាក់ជួយឲ្យតែលោកព្រមលើកលែងឲ្យគ្រូសាម៉ៃអាត្មានឹងបំបាក់ដៃជើងទាំងពីរហើយបំផ្លាញវិជាគុណខ្លួនចៅលោកមិនតបចាស់លោកមិនបាញ់ធ្វើបែបនេះចំពោះខ្ញុំទេកូនចៅឆាប់នាំនាងចេញទៅបានតាំងចាប់តាំងឥឡូវហ្នឹងហ្វៃយិនអ្វីដែលគុណនិយាយក៏និយាយហើយរឿងដែលធ្វើក៏ធ្វើហើយឥឡូវដល់វិញលោកហើយណាចាប់ផ្ដើមទេអ្នកបុះមិននិយាយកុហកអាត្មាមិនលេបសម្ដីដាច់ខាតចុះបើយើងនិយាយហើយលេបពាក្យវិញនោះសម្មាសម្ពុទ្ធោបើឯងក្បត់នឹងសម្ដីខ្លួនមុននេះឯងត្រូវបាត់ដៃពឹសរបស់អាត្មាក្នុងរយៈពេល3ឆ្នាំបើគ្មានធម្មសាស្ត្រវិជាគុណឯងនឹងរលាយដោយខ្លួនឯងសំអាងលោកវាយយើងម្ដាយមុននេះមិនជឿឯងអាចស្ទាបឆ្អឹងជំនីទី3ឯងបានតើវាមានធាតុក្តៅតិចទេសងចង្រៃបាបកម្មលោកថ្ងៃនេះចាត់ទុកថាយើងចាញ់ល្បិចឯងចុះកូនប្រុសមិនលេបសម្ដីវិញតិចយើងយកព្រមនឹងឯងសម្មាសម្ពុទ្ធោសងចង្រៃចាំយើងជួយជូនដំណើរឯងទៀតចុះអរគុណឯងជួយដំណើរអាត្មាតែឯងមិនខ្លាចអត់ថ្នាំមិនសាប់ទេរឿងអនាគតនៅក្នុងលោកថ្ងៃក្រោយអ្នកណាដឹងទេមានតែរឿងបច្ចុប្បន្នទេដែលអាចដឹងទាំងអស់ហ៎
ចាងស៊ីឈីស្លាប់បាត់ហើយ ក្នុងចំណោមពីរនាក់គឺលោកបានតំណែងគុណឥឡូវអ្នកដែលលោកឃើញគឺខ្ញុំបើតាមវិជាគុណរបស់គេអ្នកដែលគួរស្លាប់គឺខ្ញុំទេសូម្បីតែហ្វុងឈីដែលមានរហស្សនាមថាលេខ1លើលោកនេះក៏មិនប្រកាសជាដៃគូរបស់គេដែរតែគួរស្ដាយគេនៅតែស្លាប់ក្នុងដៃខ្ញុំដែរសូម្បីតែឱកាសល្បីឈ្មោះនៅក្នុងពិភពគុណគេក៏គ្មានដែរ ការពិតគេមិនត្រូវការឋានៈក្នុងពិភពគុណអីទេ មិនមែនទេមនុស្សម្នាក់ៗសុទ្ធតែបង្កើតសមត្ថភាពខ្លួនឯងប៉ុន្តែគេកើតមកគឺជាមន្ត្រីរបស់លោកគេគ្មានឱកាសជ្រើសរើសទេ លោកខុសហើយមិនមែនមនុស្សគ្រប់រូបសុទ្ធតែត្រូវការឋានៈក្នុងពិភពគុណនោះទេ ចុះលោកវិញបើលោកត្រូវការឋានៈក្នុងពិភពគុណទេហេតុអីក៏ចង់បង្កើតនគរឡើងវិញធ្វើឲ្យមនុស្សជាច្រើនស្លាប់ដើម្បីលោក ដូច្នេះខ្ញុំក៏ខុសដែរ មិនមែនទេអ្នកដែលខុសគឺលោកនេះតែម្ដងនៅលើលោកនេះទោះជាអ្នកដតីខ្លាំងយ៉ាងណាក៏ដោយតើតើលោកខ្លាំងជាងគេទៅបានបើមិនចឹងទេមានតែផ្លូវស្លាប់មួយគត់ បើសិនជាមនុស្សម្នាក់ៗសុទ្ធតែបោះបង់ពិភពគុណចោលអញ្ចឹងពេលនេះគួរតែជាទឹកដីស្រុកបំព្រងហើយទាំងអស់គ្នាសុទ្ធតែអាចរស់នៅវិនស៊ឺសានអាចរស់នៅហួងអ៊ីតាក៏អាចរស់នៅចៅស៊ឺឈឹងក៏អាចរស់នៅដែរប៉ុន្តែពួកគេស្លាប់អស់ទៅហើយកើតមកជាមនុស្សអ្នកណាមិនស្លាប់បន្សល់ចិត្តស្មោះក្នុងប្រវត្តិសាស្ត្រ បាននិយាយអញ្ចឹងលោកម្ចាស់ទីបំផុតលោកគិតយល់ហើយបើសិនចឹងមែនលោកអាចប្រកួតផែនទីនោះមកឲ្យខ្ញុំខ្ញុំគោរពលោកតាំងពីដើមមកខ្ញុំមិនសម្លាប់លោកទេប៉ុន្តែចំពោះអ្នកទីខ្ញុំមិនហ៊ានធានាឡើយបើលោកមិនចង់ឲ្យមនុស្សជាច្រើនស្លាប់ដោយសារលោកទៀតលោកយល់ល្អឆាប់យកវាចេញមក ប្រាក់ទាំងអស់ជារបស់រាជការសង្ឃក៏ជាញើសឈាមរបស់រាជរាប់ពាន់ម៉ឺននាក់ខ្ញុំគ្មានសិទ្ធិបកគលឲ្យលោកទេ តែលោកគ្មានផ្លូវដើរទៀតទេ ខ្ញុំនៅមានផ្លូវរើសជាលើកចុងក្រោយ លោកនឹងចង់យ៉ាងម៉េចលោករៀងរកក្រុមជោគបាយបង្កើតនគរឡើងវិញក៏ព្រោះដោយសារលោកស្អប់វិជ្ជការមីងនេះដែរលោកមិនចង់បង្កើតនគរសង់ឡើងវិញទេឬក៏លោកមិនចង់ឲ្យរាជទូទាំងនគររស់នៅដោយសុខសប្បាយរស់នៅដោយគ្មានទុក្ខព្រួយនោះទេ លំដាប់របស់លោកនិងខ្ញុំខុសគ្នាណាស់វិន័យរបស់លោកគឺគ្រាន់តែបង្កើតវិន័យថ្មីមួយសម្រាប់ខ្លួនឯង មិនថារបស់ខ្ញុំឬក៏ពិភពគុណទាំងមូលឬក៏នគរទាំងមូលទេលោកមានតែធ្វើតាមខ្ញុំប៉ុណ្ណោះបើមិនចឹងទេលោកមានផ្លូវតែមួយគត់គឺស្លាប់លោកខ្ញុំទុកពេលលោកគិតតិចចុះប៉ុន្តែពេលវេលានេះមិនវែងទេណា លោកបានធ្វើឲ្យមនុស្សជាច្រើនបង្ហូរឈាម បើខ្ញុំមិនសម្លាប់គេទេគេនឹងសម្លាប់ខ្ញុំ ចុះខ្ញុំវិញបើពេលនោះចាំងសុជាមិនយកចិត្តទុកដាក់ចំពោះខ្ញុំតែលោកសម្លាប់ខ្ញុំចោលទេ នាងគ្រាន់តែឧបមាប៉ុណ្ណោះ ខ្ញុំដឹងលោកប្រកាសជាសម្លាប់ខ្ញុំចោល នេះជាការប្រកួតប្រជែងគ្នាខ្ញុំដាច់ខាត់ត្រូវតែឈ្នះ ឈ្នះឥឡូវលោកឈ្នះហើយនិស័យក្នុងពិភពគុណថ្មីនៅក្នុងកាយភ្នែកលោកកំពុងតែឈានទៅរកការពិតដែលឆាប់រហ័សវាស្មើតែពោពេញទៅដោយឈាមរប៉ុនយុទ្ធប្រហែលខ្លាយទៅជាដីស្រែដ៏ល្អមេះតែការជោគជ័យរបស់លោកចាំបាច់ឈរនៅលើគុណ